លត្រឡប់មកជួបលោកមុនច្រាតវិញសូមចម្រើនពរលោកមុនច្រាតកណាសូមក្រៅផ្លែបង្គំប្រជាជននិងសូមជម្រាបសួរបងប្អូនទាំងអស់ដែលកំពុងទស្សនាទូរទស្សន៍ព្រះអាទិត្យនៅពេលនេះញាតិញោមប្រិយមិត្តទូរទស្សនិកជនខ្ញុំកណាអាត្មាសូមធ្វើការអនុញ្ញាតដើម្បីបានធ្វើការពិភាក្សាគ្នានៅត្រង់ចំណុចដែលលោកហ៊ុនសែនបានអះអាងថាអយពលរដ្ឋខ្មែរនិស្សិតខ្មែរនៅរួមរស់ជាមួយនឹងប្រជាជនចិននិងរដ្ឋាភិបាលចិនហើយហ៊ុនសែនសង្កត់ធ្ងន់ថាបើសិនជាតោយោនិស្សិតចេញពីប្រទេសចិនដែលមិនព្រមរួមរស់ស្លាប់រស់ជាមួយគ្នានឹងប្រទេសចិននោះថ្ងៃក្រោយចិនឈប់អយអាហារូបករណ៍តើរូបភាពនៃអាហារូបករណ៍យោជីវិតនិស្សិតខ្មែរដែលជាអនាគតធនធានជាតិនឹងយកទៅដោត្រឹមកញ្ចប់អាហារូបករណ៍បានទេលោកមិនច្រើនសូមជួយកណារិកជនបើយើងស្ដាប់ទៅអ្វីដែលសម្ដីរបស់លោកហ៊ុនសែនកំណត់ឬក៏ដាក់សម្ពាធទៅលើនិស្សិតខ្មែរដើម្បីឲ្យបងប្អូននិស្សិតនឹងតតល់ប្រឈមជានិមិត្តរូបនៃសម្ព័ន្ធភាពរបស់រដ្ឋាភិបាលខ្មែរជាមួយនឹងប្រទេសចិននឹងគឺជាកាយវិការដ៏អសិលធម៌ដែលយើងទាំងអស់គ្នាមើលឃើញថាវាមិនសមពេលវេលាហើយក៏វាមិនសមស្ថានភាពដែលលោកហ៊ុនសែនសម្រេចយកកាអ្វីដែលគាត់មើលឃើញថាចង់ឲ្យនិស្សិតខ្មែរនៅរួមរស់ជាមួយនឹងប្រជាជនចិនដើម្បីបង្ហាញអំពីស្មារតីសាមគ្គីរវាងលោកហ៊ុនសែនជាមួយនឹងចិនទេអញ្ចឹងវាកាលនេះយើងមើលប្រទេសដទៃទៀតគេមានទាំងអន្តរកម្មដើម្បីធ្វើយ៉ាងណាទីមួយគឺជំនះបងប្អូនឬក៏ប្រជាពលរដ្ឋគេទេសចររបស់គេដែលបានទៅជាប់នៅប្រទេសចិនហ្នឹងដើម្បីយកចេញឲ្យផុតអំពីប្រទេសចិនការពារក្រែងមានការប៉ះពាល់ដល់អាយុជីវិតរបស់ប្រជាពលរដ្ឋគេក៏ប៉ុន្តែដោយឡែករដ្ឋាភិបាលខ្មែរនេះយើងមិនដំបងយើងសឹងថាអត់ជឿអ្វីដែលលោកហ៊ុនសែននឹងសម្រាប់ចិត្តទីមួយគឺនៅតែការពារការហោះហើរឬក៏ដំណើរទេសចររបស់ជនជាតិចិនមកកម្ពុជាហ្នឹងជាចំហហើយនឹងដោយមានអើពើអំពីសេចក្តីប្រកាសរបស់អន្តរជាតិឯជាដើមហ្នឹងហើយទី2ដល់ពេលយើងមើលឲ្យស៊ីជម្រៅទៅយើងមើលឃើញថាលោកហ៊ុនសែនពិតជាមានចេតនាអាក្រក់ដែលមានចេតនានឹងបំរុងនឹងធ្វើអ្វីគ្រប់យ៉ាងឲ្យប៉ះពាល់ដល់ជីវិតនិងជីវភាពនៃការរស់នៅរបស់ប្រទេសខ្មែរដែលយើងមិនសាមញ្ញក៏យើងបាននិយាយគ្នាច្រើនថាលោកហ៊ុនសែនប្រហែលជាដាក់ក្នុងបន្ទាត់មួយដែលកាលពីសម័យ3ឆ្នាំគេសម្រាប់ខ្មែរដែលចិនជួយធ្វើជាវាំងននសម្រាប់សម្រាប់ខ្មែរតាមរយៈឲ្យយួនប្រើកុលរស័យប្រើតកងចោតដល់បច្ចុប្បន្ននេះគេចាប់ផ្ដើមប្រើនៅយុទ្ធសាស្ត្រមួយទៀតថ្មីគឺគេហៅថាការប្រឡាយពូជសាសន៍បែបថ្មីហ្នឹងគេអនុញ្ញាតឲ្យជំងឺកូរ៉ូណានឹងមកសម្រាប់ប្រជាពលរដ្ឋខ្មែរហ្នឹងចំនួនដៃរបស់យួនម្ដងទៀតអានឹងក៏ជារឿងដែលយើងគិតដែរប៉ុនក្រៅអរគុណលោកមួយសារ៉ាត់ចំពោះប្រជាពលរដ្ឋខ្មែរដែលជួបបញ្ហាជាទូទៅទៅប្រឹងរត់ដោយខ្លួនឯងបើពឹងលើរដ្ឋាភិបាលមួយនេះគឺมันអាចជួយដល់ប្រជាពលរដ្ឋខ្លួនឯងនោះទេយើងមើលសំបីតែកម្មកោមកបន្តការងារនៅប្រទេសថៃដែលរដ្ឋាភិបាលមានកាតព្វកិច្ចក្រិនតែធ្វើលិខិតបន្ទាត់ឋានក្តាស្នាមអោយពួកគាត់ធ្វើបានផងកុំនិយាយឡើយដល់ជួលយន្តហោះទៅទទួលពលករឬក៏និស្សិតខ្មែរចេញពីប្រទេសចិនសំបីតែការងារទូចតាចដែលក្រិនតែចំណាយកូនក្តាស់មកសន្លឹកវៃត្រាអោយពលករពលករនីខ្មែរយើងធ្វើអត់បានរដ្ឋាភិបាលមួយនេះធ្វើអត់បានញាតិញោមតើនៅមានទំនុកចិត្តនៅផ្ដាល់សេចក្តីស្រឡាញ់ដល់កម្រិតណាទៀតបើក្រិនតែលិខិតបន្ទាត់ឋានប្រទេសដទៃលិខិតឆ្លងដែនឬក៏ប៉ាសពតគេធ្វើឲ្យប្រជាពលរដ្ឋគេយ៉ាងលឿនបំផុតហើយដោយស្រួលបំផុតព្រោះជាការចំណាយរបស់រដ្ឋ
ទៅលើការបងពួនរបស់ប្រជាពលរដ្ឋជូនរដ្ឋរដ្ឋាភិបាលមួយនេះធ្វើអត់បានផងឥឡូវយើងឃើញថាលោកសុគន្ធរិទ្ធលងបានជូនព័ត៌មានថាមាននិស្សិតខ្មែរចេញមកតាមផ្លូវគូកដោយខ្លួនឯងមកដល់ប្រទេសកម្ពុជា18នាក់ប៉ុន្តែនេះមិនមែនទំនួលខុសត្រូវរបស់រដ្ឋាភិបាលយើងអត់ចង់ឃើញប្រជាពលរដ្ឋខ្មែរទូលបង្វិចរត់ពីបញ្ហាដោយខ្លួនឯងទេពីព្រោះនោះជាទំនួលខុសត្រូវរបស់រដ្ឋដែលរដ្ឋត្រូវបញ្ចេញថវិកាជាតិនិងវិធានការឥឡូវសំណួរហ៊ុនសែនអាចចេញថវិកាជាតិយោយន្តហោះម៉ូជីសបាយហឺហាថតបង្អួតពិភពលោកហ៊ុនសែនអាចធ្វើបានអស់រៀបរយលានដុល្លារចោះគ្រាន់តែចំណាយ3 4 5លានដុល្លារ10ដុល្លារដើម្បីជីវិតខ្មែរមិនអស់លោកធ្វើអត់បានរឿងទី1បើបានផលប្រយោជន៍ដែលជាកំហុសរបស់លោកហ៊ុនសែនអំពើពុករលួយឲ្យរលំអាគារហ៊ុនសែនហ៊ានកំណត់ចាយថវិកាជាតិប្រមាណលានដុល្លារប្រមាណលានដុល្លារនៅខេត្តកែប្រមាណលានដុល្លារនៅខេត្តបរសេនុហ៊ុនសែនអាចយកប្រាក់ជាតិចាយបានចំនេះអាយុជីវិតរបស់ខ្មែរដែរមិនហ៊ុនសែនធ្វើអត់កើតអញ្ចឹងញាតិញោមជនរួមជាតិអ្នកណាដែលនៅច្រឡំនឹងរបបមួយនេះតទៀតណាគឺជាការជួយបន្លំសម្រាប់ខ្មែរបើនៅច្រឡំនឹងរបបមួយនេះតទៀតគឺនៅបន្លំជួយសម្រាប់ខ្មែរมันអាចនៅបន្លំជឿជាមួយនឹងរបបមួយនេះទេញាតិញោមប្រិមិត្តទូទៅជននេះគឺជាការវិភាគជ្រុងមួយនៃការទទួលខុសត្រូវរបស់រដ្ឋអ្នកណាមកដល់ព្រះរាជាណាចក្រកម្ពុជាដែលរដ្ឋាភិបាលមានកាតព្វកិច្ចត្រូវត្រួតពិនិត្យសុខភាពរបស់គេមានកន្លែងត្រួតពិនិត្យសុខភាពក៏ពួកគេអត់ធ្វើដែរឯណាទៅប្រព័ន្ធសុខាភិបាលសម្រាប់ទាំងអស់គ្នាហើយសេចក្តីប្រកាសរបស់អង្គការសុខភាពពិភពលោកគេថាมันអាចវាស់វែងបាននិងมันអាចវាស់ស្ទង់បានថាតើកម្រិតនៃភាពបរាជ័យទៅលើបញ្ហាឆ្លងមេរោគនោះដល់កម្រិតណាទេចំពោះប្រទេសដែលមានប្រព័ន្ធសុខាភិបាលទូនសយនោះជាចំណុចមួយលោកមួយសារៈមូលហេតុអវីករដ្ឋាភិបាលមានកើទេអាត្មានិយាយភាសានេះស្រុកមូលហេតុអវីបានជារដ្ឋាភិបាលរបស់លោកអ៊ុនសែននេះព្យាយាមបិទបាំងជួយបិទព័ត៌មានអំពីហានិភ័យនៃជំងឺកូវីដ -19 នេះជាមួយនឹងរដ្ឋាភិបាលចិនសំណួរទី1សំណួរទី2មូលហេតុអវីក៏យកជំរឹះសេដ្ឋកិច្ចដែលគម្រាមហែងដល់សុខភាពរបស់ប្រជាពលរដ្ឋនិងសុខុមាលភាពសង្គមកម្ពុជាទាំងមូលពីសំណួរសូមអញ្ជើញលោកមួយសារៈគណៈកូនបើយើងមើលអំពីទង្វើហើយនឹងកាយវិការការទទួលខុសត្រូវរបស់លោកហ៊ុនសែនក្នុងករណីនេះយើងមិនអាចមិនចោទលោកហ៊ុនសែនបានទេពីព្រោះវាជាទង្វើមួយដែលវាផ្ទុយជាមួយនឹងការយល់ឃើញរបស់មនុស្សទូទាំងសកលលោកអំពីហានិភ័យដែលកើតឡើងចេញពីជំងឺកូវីដ -19 នេះហើយទី2វាមិនអាចបិទបាំងអំពីអ្វីដែលជាសកម្មភាពរបស់លោកហ៊ុនសែនដែលព្យាយាមប្រើគ្រប់វិធីសាសនាក៏ដោយដូចយើងបាននិយាយអំពីថាលោកហ៊ុនសែនតែងតែឆក់យកឱកាសនៅពេលដែលវិនិច្ឆ័យកម្មឬក៏ឧបទ្រហេតុណាមួយដែលវាកើតឡើងនៅក្នុងសង្គមខ្មែរនឹងលោកហ៊ុនសែនតែងតែប្រើឱកាសដើម្បីកសាងប្រជាប្រិយភាពរបស់ខ្លួនឯងតាមរយៈដកលុយពីហបៅខ្លួនឯងនឹងយកទៅជួយអញ្ចឹងក្នុងករណីនេះយើងនៅតែសង្ស័យឬក៏ខ្ញុំមិនសារៈដោយហ៊ុនសែនមិនដកលុយហបៅទេលុយជាតិអាចថាដកលុយជាតិឬក៏ចង់និយាយថាគាត់នឹងបន្លំថាជាលុយរបស់គាត់យកទៅជួយអ្នករងគ្រោះអីជាដើមដើម្បីកសាងប្រជាប្រិយភាពឬក៏ចង់បង្ហាញគេឲ្យគេឃើញថាលោកហ៊ុនសែននឹងមានលុយរាប់លានសម្រាប់ធ្វើអន្តរាគមន៍ជួយដល់អ្នករងគ្រោះអីជាដើមអញ្ចឹងនៅក្នុងនៃនេះបើសិនជាយើងមើលរូបភាពទី1គឺលោកហ៊ុនសែននៅតែទី1
ចង់ជួយបិទបាំងទង្វើអាក្រក់ទាំងឡាយដែលលាចិនជាមួយនឹងកម្ពុជានឹងបានកសាងហើយទី2លោកហ៊ុនសែនចង់ឲ្យព្រឹត្តិការណ៍នេះកើតឡើងមកលើប្រទេសខ្មែរដើម្បីលោកនឹងបានយកលុយជាតិនឹងទៅប្រើប្រាស់ដើម្បីកេងបន្លំកេងប្រវ័ញ្ចយកលុយទាំងអស់នឹងទៅដល់មន្ត្រីរបស់គាត់ឲ្យបានផលប្រយោជន៍អំពីហេតុការណ៍ទាំងឡាយនឹងករណីដូចជាមានបាក់ស្រុតអគារអីចឹងទៅមួយសាកសពនឹងសន្យាថាឲ្យគ្នាដល់ទៅ 20,000 ដុល្លារអីជាដើមក៏ប៉ុន្តែសាកសពទីច្រើនអ្នកដែលមកដល់ថ្ងៃនេះនៅមិនទាន់បានលុយនឹងកន្លែងទេអញ្ចឹង 20,000 ដុល្លារមិនដឹងទៅណាទេអញ្ចឹងរឿងទាំងអស់នេះលោកហ៊ុនសែនចង់ឲ្យព្រឹត្តិការណ៍កូវីដនេះវាកើតឡើងនៅក្នុងកម្ពុជាដើម្បីបានឱកាសប្រើប្រាស់ថវិកាចាប់ថវិកាជាតិអាហ្នឹងគឺជាផ្នែកមួយនៃការអនុវត្តក្នុងការគ្រប់គ្រងប្រព័ន្ធអំពើពុករលួយរបស់គាត់ដើម្បីផលប្រយោជន៍របស់ក្រុមនិងប្រជាពលរដ្ឋរបស់គាត់ក៏ប៉ុន្តែយើងមើលមួយទៀតថាលោកហ៊ុនសែនដែលមានលក្ខណៈចង់ស្មោះស្ម័គ្រជាមួយចិនរក្សាតំណងតំណាក់តំណងមិត្តភាពឬក៏តំណាក់តំណងសេដ្ឋកិច្ចពាណិជ្ជកម្មអីជាដើមហ្នឹងយើងមើលកន្លែងនេះទៅយើងអត់យល់ថាតើហេតុអ្វីបានជាពិភពលោកគេបារម្ភអំពីសុខភាពសង្គមរបស់ប្រជាពលរដ្ឋគេឯខ្មែរយើងជាពិសេសគឺលោកហ៊ុនសែនហ្នឹងប្រងើយកន្តើយហើយហាក់ដូចជាមិនខ្វល់ខ្វាយអំពីរឿងនេះហ្នឹងហើយដែលធ្វើឲ្យអន្តរជាតិគេក៏ឆ្ងល់ដែរអញ្ចឹងបានយើងមើលនៅក្នុងជ្រុងមួយយើងថាលោកហ៊ុនសែនប្រកាសជាមានបេសកកម្មសម្ងាត់ដោយកណានិយាយខាងដើមជាជាងតែអង្ការពីសម័យ3ឆ្នាំយួនប្រើវិធីដើម្បីសម្លាប់ខ្មែរតាមរយៈទរស័យតបងចប់ថ្ងៃនេះជាងឱកាសមានហើយថាវិធីណាក៏ដោយឲ្យតែខ្មែរស្លាប់គឺហ៊ុនសែនធ្វើទាំងអស់សម្លាប់ដោយចោលប្លន់សម្លាប់ដោយបាញ់បោះសម្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ឥឡូវនេះមកមានជំងឺដែលថាអាចនឹងជាឱកាសមួយទៀតដែលអាចសម្លាប់ខ្មែរបានគឺលោកហ៊ុនសែនបាត់ដៃឲ្យខ្មែរស្លាប់កាន់តែច្រើនកាន់តែល្អនឹងគឺជាបេសកកម្មឬក៏ជារបៀបវរៈមួយដែលលោកហ៊ុនសែនចាំបាច់ត្រូវតែបម្រើផលប្រយោជន៍ឲ្យយូនបានផលចំណេញពីពួកគេចង់ឲ្យខ្មែរស្លាប់អញ្ចឹងបានយើងមិនអាចមិនចាប់លោកហ៊ុនសែនបានទេនៅក្នុងករណីសូម្បីតែយើងដឹងថានៅប្រទេសចិននិស្សិតដែលកំពុងតែប្រឈមនឹងគ្នាដែលរងគ្រោះធំហើយប្រទេសគេរតីជើងយើងហោះគេប្រកាសបិទអ្នកដែលមកដល់ប្រទេសគេហើយយន្តហោះដែលសង្ស័យគេបញ្ជូនយន្តហោះនឹងត្រឡប់ទៅវិញគេមិនឲ្យចុះនៅប្រទេសគេនៅប្រទេសដូចជាថ្មីថ្មីនេះយើងឃើញនៅខាងភូមាក៏គេបដិញ្ញយន្តហោះទៅវិញហើយនៅខាងរ៉ាសម្បីតែប្រទេសជាមកដល់ប្រទេសគេហើយគេបញ្ជូនត្រឡប់ទៅវិញដោយសារគេសង្ស័យថាខ្លាចមានការនាំមេរោគមកដល់ប្រទេសរបស់គេពីព្រោះប្រទេសរបស់គេក៏គេត្រូវការពីហើយវាជាសកម្មភាពជាសកលរបស់អង្គការសន្តិភាពពិភពលោកផងគេសហការដើម្បីការពារទប់ស្កាត់នៃការរីករាលដាលក៏ប៉ុន្តែលោកហ៊ុនសែននៅប្រងៃកណ្ដាលអញ្ចឹងវាមិនមែននាំហានិភ័យការគ្រោះថ្នាក់នឹងមកដល់ប្រជាជាតិខ្មែរទេគឺវាអាចជាឱកាសដែលជា channel មួយសម្រាប់ឲ្យមេរោគនឹងរីករាលដាលទៅដល់មហាតំបន់អាស៊ីនឹងទៀតអាហ្នឹងក៏អាចថាបានអញ្ចឹងលោកហ៊ុនសែនមានចេតនាបើតាមការសិក្សាឬក៏អ្វីដែលជាព័ត៌មានដែលយើងបានដឹងថាប្រសិនបើនឹងវាជាមេរោគឬក៏វាបង្ខ្លាយខ្លួនមកជាអាវុធជីវសាស្ត្រមែនឧទាហរណ៍អានឹងគឺលោកហ៊ុនសែនសហការនៅក្នុងបទអក្រកម្មមនុស្សជាតិនឹងដោយចំហអានឹងគឺយើងមើលឃើញអញ្ចឹងនឹងកន្លែងនឹងលោកហ៊ុនសែនត្រូវតែទទួលខុសត្រូវប្រសិនបើមានអបអរហេតុណាមួយដែលកើតឡើងចំពោះជីវិតពលរដ្ឋខ្មែរគឺអគុណលោកមេសរ៉ាត់នេះជាចំណុចពិសេសដែលលោកបានលើកឡើងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរជ្រាបត្រង់ចំណុចនេះតាមការវិភាគរបស់អ្នកវិទ្យាសាស្ត្រសហរដ្ឋអាមេរិកថាមេរោគនេះលេចធ្លាយពីបន្ទប់ពិសោធន៍អាវុធជីវសាស្ត្រហើយបើសិនជាបង្កឲ្យស្លាប់ពិភពលោកមួយចង្ហៀងពិភពលោកហើយគម្រាមកំហែង
ពិភពលោកទាំងមូលដែលគេព្យាយាមបិទទ្វារបិទទិដ្ឋាការបិទជើងយន្តហោះបិទទីសចរគេធ្វើដើម្បីកុំឲ្យគេខ្លាយខ្លួនទៅជាអ្នកស៊ុំក្រលុំឬក៏សហការសម្រាប់មនុស្សនៅទូទាំងពិភពលោកបើហ៊ុនសែនបើដោយលោកមញ្ញរដ្ឋាបើលោកហ៊ុនសែននៅបន្តសហការមានន័យថាហ៊ុនសែនស៊ុំក្រលុំនិងបង្កើតអាវុធប្រឡាយលោកអញ្ចឹងហ៊ុនសែនមិនមែនត្រឹមតែជាឃាតករជាឃាតករធ្វើឃាតកម្មមកលើប្រជាពលរដ្ឋខ្មែរទេគឺជាឃាតករធ្វើឃាតកម្មលើពិភពលោកទាំងមូលត្រង់ចំណុចមួយទៀតលោកមួយចារិតបានលើកថាមិនអាចមិនចោតលោកហ៊ុនសែនបានទេពីព្រោះលោកហ៊ុនសែនយកឱកាសនេះឲ្យខ្មែរស្លាប់ញាតិញោមប្រិមិត្តទូទនុកជនទៀងទៀកល័យក៏ចំហឲ្យកាន់តែច្បាស់ពីចំណុចឲ្យញាតិញោមមើលបើសិនជាហ៊ុនសែនគ្មានចេតនាដើម្បីសម្លាប់ខ្មែរទេទី1ហ៊ុនសែនត្រូវរក្សាឆ្នាំងបាយប្រពន្ធសេដ្ឋកិច្ច EBA ដែលខ្មែររស់បានដោយសេចក្តីថ្លៃថ្នូរហេតុអ្វីក៏តាំងពីការចាប់ផ្ដើមរំលាយគណៈបក្សសង្គ្រោះជាតិរយៈពេលជាង2ឆ្នាំកន្លងមកនេះគឺធ្វើតាមផែនការមិនមែនធ្វើដោយអចេតនានិងគ្មានបំណងយូរវែងក្នុងការសម្លាប់ខ្មែរទេគេដឹងថាសម្លាប់ទី1គឺកាលណាអត់សេដ្ឋកិច្ចគឺខ្មែរពឹងលើជំនួយកាលណាអត់សេដ្ឋកិច្ចខ្មែរគ្មានឧត្តមភាពក្នុងការរស់ខ្លួនឯងអំណោយដែលហ៊ុនសែនហុចអុយក្នុងស្រោមសម្បត្តិ20000រៀលក្តី10000រៀលក្តីត្រូវដឹងគុណហ៊ុនសែនត្រូវតបស្នងសងគុណហ៊ុនសែនវិញជាសញ្ញាឆ្នោតនោះជាផែនការដែលហ៊ុនសែនធ្វើការសម្លាប់សេដ្ឋកិច្ចជាតិហើយបើស្លាប់សេដ្ឋកិច្ចជាតិអ្វីៗក៏ស្លាប់តាមលំដាប់បណ្ដោយមួយទៀតហ៊ុនសែនបានតាំងចិត្តច្បាស់កាលពីថ្ងៃទី31កន្លងទៅថាកាលពីទសវត្ស70និង80កម្ពុជាអត់មានមិត្តច្រើនទេកម្ពុជាអាចរស់បានឥឡូវមានមិត្តច្រើនជាងនេះកុំខ្វល់រឿងអ្នកណាជ្រៀតជ្រែកចូលផ្ទៃក្នុងកម្ពុជាដោយយកសេដ្ឋកិច្ចមកដាក់និងជាផែនការយូរអង្វែងដែលគេបានគូសវាសក្នុងទំព័រប្រវត្តិសាស្ត្រញាតិញោមប្រិយមិត្តទូទនុកជននេះមិនមែនផែនការទូចទេគឺជាផែនការប្រវត្តិសាស្ត្រផែនការប្រវត្តិសាស្ត្រនៃការរៀបចំឱកាសសម្រាប់ខ្មែរហើយពីដើមគេរកឱកាសសម្រាប់ក្នុងរបបសម័យអង្ការមកដល់ម៉ោងនេះស៊ូរ៉ូអង្ការជាណេណាគេជាណេណាស៊ូរ៉ូអត់ឃើញឥឡូវសខេងថាគេដើរបំផ្លាញគេណាគេនឹងអង្ការមានរូបភាពដូចគ្នាញាតិញោមគេចោតដូចគ្នាហើយនៅក្នុងប្រព័ន្ធតឡាការក៏និយាយពីរឿងគេដែរគេជាណេណាដូច្នេះអានឹងធ្ងន់ធ្ងរណាសូមអធិស្ឋានញាតិញោមរឿងថាគេនេះគឺយើងទាញតិល័យកពីសខេងបានលើកមិនមែនភាសាស្អីដែលគឹមសុខានិយាយក្នុងតឡាការយើងអត់លើកទេចំណុចនោះព្រោះអ្នកដែលប្រើចំហនិយាយដោយសេរីគ្មានការក្រៀមហែងតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋគឺសោះខេងថាគេដើរបំផ្លាញ EBA មកដល់ម៉ោងនេះក្រុមលោកហ៊ុនសែនស៊ូរ៉ូអង្ការជាណេណានិងគេជាណេណាស៊ូទាំងពីររកអត់ឃើញនេះចំណុចនៃការសម្លាប់ខ្មែរជ្រុងទី1ចំណុចនៃការសម្លាប់ខ្មែរជ្រុងទី2ឱកាសនិងកូនសព្រំដែនអធិបតេយ្យជាតិទាំងមូលគឺនៅលើរដ្ឋាភិបាលនិងមិត្តរបស់លោកហ៊ុនសែនឥឡូវយើងឃើញលោកនាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីម្សិលមិញគេប្រកាសបិទទាំងស្រុងហើយគេប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋរបស់គេបញ្ជ្រាបព័ត៌មាននឹងដល់ប្រជាពលរដ្ឋរបស់គេកុំអោយមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលចិននិងប្រជាពលរដ្ឋចិនមួយរយៈគេប្រើពាក្យថា suspend គេបិទបណ្ដោះអាសន្នដើម្បីរក្សាជីវិតប្រជាពលរដ្ឋគេប៉ុន្តែរដ្ឋាភិបាលហ៊ុនសែនបានឱកាសក្នុងការសម្លាប់អានឹងមិនអាចមិននិយាយបានទេញាតិញោមការនិយាយប្រភេទនេះរបស់លោកមួយសរ៉ាត់និងអាត្មាមិនមែនជាការចោទប្រកាន់គ្មានមូលទេ
ផ្អែកលើកត្តាប្រវត្តិសាស្ត្រនិងផ្អែកលើការអនុវត្តគោលការណ៍ជាក់ស្ដែងរបស់លោកហ៊ុនសែនបច្ចុប្បន្ននៅថ្ងៃនេះសហរដ្ឋអាមេរិកគេបានប្រកាសបិទជើងយន្តហោះបិទភ្ញៀវទេសចរមិនអោយចូលទាំងអស់នេះគឺរឿងមួយដែលគេធ្វើប៉ុន្តែប្រទេសអាស៊ីគេចាប់ដើមមុនកាលពីថ្ងៃទី1កុម្ភៈគឺនាយករដ្ឋមន្ត្រីម៉ាឡេស៊ីកាលពីថ្ងៃ31កន្លងទៅគឺលោកប្រធានាធិបតីឌុយទេទេនៃប្រទេសហ្វីលីពីនគេធ្វើអស់ហើយដោយសារគេមិនចង់សហការសម្រាប់មនុស្សលើពិភពលោកតែដោយលោកនៅហ៊ុនសែនអត់មាននេះថាជាចេតនាពុតប្រកាសសម្រាប់តាមផែនការប្រវត្តិសាស្ត្រយូរវែងរបស់លោកពួកគេលោកមុនសរ៉ាត់តើលោកមានអីបន្ថែមត្រង់ចំណុចនៃការឆ្លៀតឱកាសដើម្បីសម្រាប់ជាតិខ្លួនឯងនេះទេពីព្រោះពិភពលោកគេបានមើលឃើញយើងមើលផ្ទុយអ្វីដែលហ៊ុនសែនធ្វើប្រឆាំងជាមួយនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសមិនត្រឹមតែមិនអនុវត្តទេលុបថ្ងៃសម្រាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះជាសេចក្តីប្រកាសសកលរបស់ពិភពលោកឥឡូវហ៊ុនសែនប្រឆាំងជាមួយមួយទៀតគឺប្រឆាំងជាមួយនឹងអង្គការសុខភាពពិភពលោកអង្គការសុខភាពពិភពលោកគឺជាអង្គភាពពិភពលោកទទួលខុសត្រូវគេហៅ World Body ជាតួអង្គពិភពលោកជាខ្លួននៃពិភពលោកដើម្បីសុខភាពនិងជីវិតពិភពលោកហ៊ុនសែនអត់ស្ដាប់ទេអញ្ចឹងយើងឃើញថាសេចក្តីប្រកាស3ដែលហ៊ុនសែនបានបំផ្លាញកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែអ្នកណាអ្នកដឹកមុខគឺអង្គការសហជីវជាតិអញ្ចឹងហ៊ុនសែនបំផ្លាញកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺបំផ្លាញអង្គការសហជីវជាតិហ៊ុនសែនមិនគោរពសេចក្តីប្រកាសអាសន្នរបស់អង្គការសុខភាពពិភពលោកនេះមានន័យថាមិនមែនរឿងទូចទេជាចេតនាក្នុងការសម្លាប់ពូជសាផងនិងសំគំនិតបង្កើតអាវុធជីវៈនេះអាវុធជីវសាសសម្លាប់ពួកលោកលោកមួយស្រាត់សូមជឿមានអីប្រទេសគណៈដឹកនាំគណៈចង់បន្ថែមបន្តិចតកតងទៅនឹងរឿងកិច្ចសហការឬក៏ការរួមដៃការខុបខិតរបស់លោកហ៊ុនសែនប្រសិនបើអ្វីដែលយើងនិយាយនៅក្នុងចំណុចដែលគេកំពុងតែវិភាគហើយនឹងតាមដានថាតើមេរោគកូវីដ-19នេះវាកើតចេញមកពីណាហើយនៅវូហាននឹងគឺជាតំបន់ដែលនៅក្បែររោងចក្រផលិតអាវុធជីវសាស្ត្ររបស់ចិនហ្នឹងអញ្ចឹងហើយបានក្រោយពេលដែលគេធ្វើអន្តរាគមន៍ហើយនឹងទៀមទាសមចិនធ្វើសកម្មភាពនឹងទប់ស្កាត់ឲ្យបានបំរឹងបំផុតហ្នឹងយើងឃើញថាមានប្រទេសជាច្រើនគេហាក់ដូចជាចង់ទៅជួយទប់ស្កាត់ចិនក៏ប៉ុន្តែចិនមិនបានបើកឱកាសហ្នឹងដើម្បីឲ្យប្រទេសមហាអំណាចដែលគេមានជំនាញខ្ពស់ផ្នែកវិទ្យាសាស្ត្រហ្នឹងទៅចូលរួមសិក្សាស្រាវជ្រាវទេគេនិយាយដែរចិននិយាយអំពីការស្នើសុំជំនួយខាងសហគមន៍អឺរ៉ុបអីទៅជួយគេដើម្បីជួយទប់ស្កាត់ដោយសារគេពោះពីលទ្ធភាពក្នុងការគ្រប់គ្រងហើយឥឡូវនេះគេបានតែនិយាយសុំផ្នែកបច្ចេកទេសទេក៏ប៉ុន្តែនឹងថាវិការឬក៏លទ្ធភាពផ្សេងក៏ប៉ុន្តែតកតងទៅនឹងបុគ្គលក្នុងការទៅចុះតាមដាននិងត្រួតពិនិត្យឲ្យដល់មូលដ្ឋានចិនអត់ឲ្យចូលទេពីព្រោះវាតកតងទៅនឹងធ្វើឲ្យយើងសង្ស័យថាវាប្រកបជាមានការលេចចេញរបស់រឿងអាវុធជីវសាស្ត្រហ្នឹងហើយអញ្ចឹងបើសិនជាអាវុធជីវសាស្ត្រដែលពិភពលោកកំពុងតែបារម្ភមែនហើយអ្វីដែលគេធ្លាប់និយាយអំពីចិនបានលួចធ្វើអាបញ្ហាហ្នឹងមែនប្រសិនបើគេអនុញ្ញាតឲ្យអាមេរិកឬក៏សហគមន៍អឺរ៉ុបចូលទៅវាអាចនឹងដឹងអំពីភាពប៉ះថាតើ virus ហ្នឹងចេញមកពីណាអាហ្នឹងទី1ទី2អ្វីដែលលោកហ៊ុនសែននៅបន្តសហការជា channel មួយសម្រាប់ឱកាសក្នុងការពង្រីកនៅប្រសិនបើវាជាអាវុធជីវសាស្ត្រឬក៏ជាគីមីមួយណាមែនហ្នឹងអ្វីដែលអន្តរជាតិគេកំពុងតែបាត់ទៅថាការគេបាត់ជើងយន្តហោះដែលមិនអាចឲ្យហោះត្រង់ពីប្រទេសចិនទៅប្រទេសរបស់គេ
អញ្ចឹងដល់ពេលដែលលោកហ៊ុនសែនបានផ្ដោតទឹកដីកម្ពុជាឲ្យប្រជាពលរដ្ឋចិនទេសចរចិនហើយនិងក្រុមទេវកោចិនចូលមកក្នុងទឹកដីខ្មែរនៅពេលដែលគេឡើងយន្តហោះបន្តពីប្រទេសខ្មែរទៅប្រទេសដទៃទៀតគេអាចទៅបានអញ្ចឹងមានន័យថាវាជា stepping stone វាជាកន្លែងមួយដែលគេចោះមួយចោតហើយមិនមែនជើងហោះហើរហោះចេញពីចិនទេគឺហោះចេញពីកម្ពុជាដូច្នេះឱកាសដែលពង្រីកខ្លួនគឺអាចធ្វើបាននឹងគឺជាចំណុចមួយដែលចិនទី1បានប្រើលេនឋានកម្ពុជាណាធ្វើជាគេហៅស្អីជាមូលដ្ឋានសិទ្ធសម្រាប់ខ្សែត្រៀមមុខតទល់ជាមួយនឹងតំបន់អាស៊ីក្នុងករណីចាំបាច់ដែលចិនត្រូវធ្វើការសកម្មភាពវាទីនិយមលើអំណាចរបស់ខ្លួនទី2បើសិនជាគេមានចេតនាក្នុងការសម្រាប់ឬក៏បំផ្លាញពិភពលោកមែនគឺវាគេមានមូលដ្ឋាននៅកម្ពុជាមួយទៀតសម្រាប់ឲ្យគេបង្ខំប្រជាជនឬបង្ខំអ្នកដែលមានផ្ទុកមេរោគចម្លងហ្នឹងមកដល់ស្រុកខ្មែររួចហើយបន្តបេសកកម្មទៅចម្លងនៅក្នុងប្រទេសដទៃទៀតពីព្រោះប្រទេសខ្មែរយើងគេមិនទាន់បាត់ជើងយ៉ាងហោះឲ្យទៅចោះនៅប្រទេសដទៃទេមានតែប្រទេសចិនមួយទេដែលប្រទេសដទៃគេកំពុងបដិសេធមិនឲ្យហោះចូលទៅប្រទេសគេដែរអញ្ចឹងមានន័យថាម៉េចគេនឹងយកកម្ពុជានឹងហើយធ្វើជា stepping stone សម្រាប់គេមកចោះចោលរួចហើយគេបន្តដំណើរទៅទៀតដើម្បីបំពេញថាគេមិនមែនជាក្រុមអ្នកមកពីប្រទេសចិនណាហ្នឹងគឺជារឿងដែលវាអាចកើតឡើងបានអញ្ចឹងមិនថាបើសិនជាលោកហ៊ុនសែនពិតជាមានស្វាមិភៈពិតជាចង់ការពារផលប្រយោជន៍ជាមួយនឹងចិនឬក៏សម្ព័ន្ធភាពឥឡូវបើថាលោកហ៊ុនសែនមិនបារម្ភចំនួនប្រជាពលរដ្ឋយើងទេពីព្រោះប្រជាពលរដ្ឋយើងយើងបារម្ភអំពីសុខសวัสดิភាពពីព្រោះគ្រប់យ៉ាងដែលយើងធ្វើរាល់ថ្ងៃនេះតាំងពីការប្រកបអាជីវកម្មរកស៊ីទទួលទានរាល់ថ្ងៃហ្នឹងគឺយើងធ្វើដើម្បីតែរស់រានមានជីវិតនឹងឯងដោយសារតែយើងខំខ្លាចវាជួបការលំបាកខ្លាចឈឺស្កាត់នឹងហើយបានយើងត្រូវមានលុយបន្តិចបន្តួចគឺយើងតែពេទៅព្យាបាលទៅអាយដាមក៏ប៉ុន្តែបើសិនជាលោកហ៊ុនសែនមើលថាទាំងអស់ហ្នឹងវាមិនមែនជារឿងប្រជាពលរដ្ឋខ្មែរដែលត្រូវព្រួយបារម្ភទេយើងបានឲ្យយោបល់ថាសូមឲ្យលោកហ៊ុនសែនទាំងក្រុមគ្រួសារទាំងគ្រូពេទ្យស្ម័គ្រចិត្តរបស់លោកហ៊ុនសែននាំគ្នាទៅជួយធ្វើជាអ្នកស្ម័គ្រចិត្តទៅជួយចិនទៅទៅជួយនៅឯស្រុកចិនទៅជួយនៅវូហានណាទៅជួយដើម្បីការពារទាំងទៅហើយទៅមិនបាច់ពាក់ម៉ាស់ពាក់អីទេនាំគ្នាទៅពីព្រោះលោកអត់មានខ្លាចអីអានឹងទៅទៅអានឹងគឺជាវីរៈជនហើយនឹងនាំគ្នាទៅទៅជាពិសេសគឺស្អីពេទ្យស្ម័គ្រចិត្តរបស់លោកហ៊ុនសែនហើយនឹងពួកមន្ត្រីទាំងឡាយដែលអបិសពជើងហ៊ុនសែននាំគ្នាទៅជួយចិនទៅពីព្រោះពួកយើងយើងបារម្ភយើងជាខ្មែរយើងបារម្ភអំពីសុខសวัสดิភាពហើយនឹងសុខភាពរបស់យើងហើយសំបីតែសិតគ្នាចង់ពាក់ម៉ាស់ដើម្បីការពារជីវិតខ្លួនឯងក៏លោកហ៊ុនសែនអត់ខ້ອຍសិតនឹងផងអញ្ចឹងវាយើងគិតមើលថាតើហ៊ុនសែននឹងជាណាណាអញ្ចឹងបានយើងមើលឃើញថាហ៊ុនសែនមិនមែនត្រឹមតែជាមេបដិការក្នុងការគ្រប់គ្រងរដ្ឋទេតាមពិតយើងមើលអត់ឃើញថាហ៊ុនសែនគឺជាមេកេតកោទៀតមានចេតនាសម្រាប់យើងដោយយកអំណាចសម័យយើងពាក់ម៉ាស់ខ្លួនឯងការពារខ្លួនឯងក៏គាត់អត់ឲ្យពាក់ដែរហ្នឹងយើងត្រូវមើលឲ្យច្បាស់អញ្ចឹងគុណអរគុណលោកមេស្រាត់ទាញចំណាប់អារម្មណ៍ថយក្រោយវិញបន្តិចពីរឿងចំណាត់ការរដ្ឋាភិបាលអូស្ត្រាលីសហរដ្ឋអាមេរិកហ្វីលីពីនម៉ាឡេស៊ីភូមាឥឡូវយើងឃើញថាប្រទេសភូមាសូម្បីតែសេដ្ឋកិច្ចជាតិរបស់គេនៅទាបប៉ុណ្ណឹងគេហ៊ានចំណាយសេដ្ឋកិច្ចលុយរបស់ជាតិគេទៅយកប្រជាពលរដ្ឋគេភូមាគេទើបផ្លាស់ប្ដូរមុខមាត់របស់គេនៅឆ្នាំ2016មកលើគោលការណ៍ប្រជាធិបតេយ្យហើយញាតិញោមព្រីមិតទូទៅជនប្រទេសភូមានេះគឺជាប្រទេសដែលស្ថិតក្រោមអិទ្ធិពលរបស់ចិនជាង30ឆ្នាំគេហ៊ានដកខ្លួនចេញនេះគឺជាការបង្ហាញថារដ្ឋាភិបាលភូមានិងប្រជាជនភូមាគេស្រឡាញ់ជាតិគេពូជគេប្រទេសគេញាតិញោមព្រីមិតទូទៅជន
គ្រាន់តែប្រទេសភូមាយកព្រីឈើទៅចិញ្ចឹមសេដ្ឋកិច្ចជាង30ឆ្នាំភូមាលឹងអស់ព្រីអាត្មាបានធ្លាប់ធ្វើដំណើរនិមន្តទៅកាន់ខេត្តជិបនិងប្រទេសចិនគឺសានស្តេតគឺឃើញឈើទាំងកុងតឺន័រកុងតឺន័រនៅតាមផ្លូវដែលដឹកជញ្ជូនទៅបម្រើឲ្យផលប្រយោជន៍ចិនហើយអតិពលរបស់ចិនចូលជ្រៅក្នុងកម្រិតមួយជ្រៅហើយឥណ្ឌាចង់ទៅធ្វើគេហៅសហការកាត់មុខផលប្រយោជន៍របស់ចិនចូលអត់រួចជាមួយនឹងកាត់ផលប្រយោជន៍ចិនចូលអត់រួចជាមួយនឹងភូមិអត់ប្រលែងដែរជាមួយហើយឥណ្ឌាស្នើសុំនៅឆ្នាំ2002 2003រហូតដល់ឆ្នាំ2005ថាសុខចិត្តធ្វើខ្សែរទេះភ្លើងមួយរត់ឲ្យចូលដល់ប្រទេសភូមាដើម្បីជួយភូមាគូលបំណងឥណ្ឌាចង់បានអង្គាសតែចូលអត់រួចជាមួយចិននេះចិនបិទមុខប៉ុន្តែមកដល់ពេលនេះភូមាគេចេញដោយខ្លួនគេគេប្រកាសជំហរចេញដោយខ្លួនគេយកប្រជាពលរដ្ឋគេចេញបិទមិនអោយចិនចូលស្រុកគេនោះគឺជាការទទួលបានឱកាសដ៏ល្អឥឡូវឱកាសនៃការរឺខ្លួនចេញពីនឹមអាណានិគមចិននឹងយួនគឺជាឱកាសដ៏សមរម្យហើយដែលពិភពលោកគេស្គាល់ទៅអញ្ចឹងបើហ៊ុនសែនពិតជាមិនចង់ឲ្យប្រទេសកម្ពុជាខ្លាយទៅជាលានដ្ឋានសម្រាប់មនុស្សនេះជាឱកាសល្អបំផុតហើយបើសិនជាហ៊ុនសែនមិនចង់ឋិតនៅក្រមអាណានិគមរបស់ចិននេះគឺជាឱកាសល្អបំផុតពីព្រោះការចាកចេញរបស់ហ៊ុនសែនពីអាណានិគមចិនមកដល់ពេលនេះគឺមានពិភពលោកនៅជាមួយហើយគំរូគេធ្វើអស់ហើយនៅក្នុងតំបន់អាស៊ីយួនម៉ាឡេស៊ីភូមាសិង្ហបុរីហើយនិងហ្វីលីពីនឥឡូវប្រទេសនៅក្នុងតំបន់អាស៊ីដែលអត់ទាន់ប្រកាសជំហរបិទជើងយន្តហោះនៅតាឡាវហើយនិងកម្ពុជាចុះនេះចិននេះដែលអតីតៈនៅក្រមហើយយូនដែលអតីតៈនៅក្រមចិនហើយអំបោតមួយណាញាតិញោមអាត្មាសុមតិស្រីប្រើពីអំបោមានតែពូចតមួយហុងកុងគេបិទដាច់ពិតមិនអោយមកហើយថ្ងៃនេះគ្រូពេទ្យនៅប្រទេសហុងកុងនៅរដ្ឋហុងកុងគេនឹងធ្វើបាតកម្មទូទាំងប្រទេសបើសិនជានៅតែសហការជាមួយរដ្ឋាភិបាលចិននេះឱកាសល្អសម្រាប់ហុងកុងផ្ដាច់ខ្លួនហើយហុងកុងធ្វើនៅពីនេះល្អបំផុតដែលពិភពលោកឈរជាមួយហុងកុងពិតជាមាននេះសម្រាប់ការដឹកនាំរបស់ហុងកុងតៃវ៉ាន់នឹងដើរគន្លងតែមួយឱកាសដែលអាចផ្ដាច់ខ្លួនបានគឺឱកាសនេះដែលពួកហុងកុងនិងតៃវ៉ាន់គេធ្វើមាននេះមែនទេមូលហេតុអ្វីឡាវហើយនឹងកម្ពុជាអត់ប្រកាសថាតើឡាវនឹងកម្ពុជាឥឡូវកំពុងស្ថិតនៅក្នុងផ្លូវបំបែកមួយបែកពីយួនទៅចូលចិនឬក៏ជាផ្លូវបំបែកមួយធ្វើក្នុងកម្រិតណានេះរឿងយោធាគិតញាតិញោមព្រីមិតទូរទស្សន៍យន្តមានចំណុចមួយទៀតលោកមួយស្រាប់ក្នុងដំណើរការនីការយោលេនឋានយោប្រទេសខ្មែរធ្វើលេនឋានសម្រាប់មនុស្សយើងឃើញថាក្នុងប្រវត្តិសាស្ត្រស្ដេចសេនុបានអុយដីទៅយួនធ្វើសង្គ្រាមអាវុធបេហាពីធ្លាក់លើក្បាលខ្មែរខេត្តស្វាយរៀងខេត្តមួយចំនួននៅក្នុងកម្ពុជាកម្ពុជាធ្លាប់ខ្លាយទៅជាកន្លែងលេនឋានចម្បាំងសម្រាប់មនុស្សរួចម្ដងទៅហើយជាមួយនឹងបញ្ហាសង្គ្រាមពិភពលោកនេះឥឡូវមុននឹងវាដល់សង្គ្រាមតណកាលយោប្រទេសជាតិមួយទៅធ្វើលេនឋានសម្រាប់ខ្មែរហ៊ុនសែនរៀបផែនការមុនអោយធ្វើពលានយន្តហោះនៅខេត្តកោះកុងដើម្បីសម្រាប់ខ្មែរប៉ុន្តែឥឡូវពិភពលោកគេតាមដានអានឹងទឿនគេតាមដានអានឹងទឿនហ៊ុនសែនបិទគម្រោងនឹងទុកមួយលើឱកាសល្អមួយទៀតដែលយកលេនឋានខ្មែរសម្រាប់ពិភពលោកសម្រាប់មនុស្សខ្មែរគឺជំងឺកូវីដ-19នេះសម្រាប់ហ៊ុនសែន
អញ្ចឹងផែនការនៃការសម្លាប់យោប្រទេសកម្ពុជាធ្វើជាមូលដ្ឋាននៃការសម្លាប់មនុស្សណាមិនមែនកើតឡើងក្នុងតែសម័យហ៊ុនសែនគឺវាដើរតាមលំអានប្រវត្តិសាស្ត្រក្រុមអ្នកដែលមាននិន្នាការចិនយូននិយមគឺយោប្រទេសយើងយោប្រជាពលរដ្ឋយើងជាឧបករណ៍ដើម្បីសម្លាប់ត្រូវតែច្បាស់ញាតិញោមត្រូវតែច្បាស់មិនអាចនៅស្រពិចស្រពិលបន្តសហការសម្លាប់ពុយសាសន៍នោះទេនឹងត្រូវតែច្បាស់ឲ្យមែនទែនព្រោះពិភពលោកគេក្រោកឈរអស់ហើយហេតុអីក៏រដ្ឋាភិបាលហ៊ុនសែននៅមានភាកក្តីភាពតើរដ្ឋាភិបាលមួយនេះភាកក្តីភាពនឹងនគរភាកក្តីភាពនឹងពុយសាសន៍ទេបើរដ្ឋាភិបាលមួយនេះប្រកាសជាគោរពអធិបតេយ្យភាពរបស់ខ្លួនមែនគ្រាន់តែបិទជើងយន្តហោះគឺជាការគ្រប់គ្រងហើយក្នុងការការពារអធិបតេយ្យភាពហ៊ុនសែនថាមិនយកប្រទេសជាតិនិងមិនយកអធិបតេយ្យភាពកម្ពុជាទៅដូរយកជំនួយឥឡូវហេតុអីបានយកអធិបតេយ្យភាពកម្ពុជាទៅដូរយកជំងឺកូវីដអ្នកណាយកអធិបតេយ្យភាពកម្ពុជាទៅដូរយកជំងឺកូវីដគឺហ៊ុនសែន EBA GSP ហ៊ុនសែនចាត់ទុកថាជាការយកអធិបតេយ្យភាពទៅដូរឥឡូវយកជីវិតខ្មែរនិងយកអធិបតេយ្យភាពខ្មែរទៅដូរយកជំងឺកូវីដមិនអាចអនុគ្រោះមិនអាចនៅស្ងៀមនេះមិនអាចមិនចោតហ៊ុនសែននេះត្រូវតែចោតនេះរឿងអាត្មាទាញទិលហិខខ្លះខ្លះដើម្បីឲ្យញាតិញោមព្រីមីតទូទាំងជនជ្រាបលោកមួយចរ័តលោកអាចធ្វើការប្រៀបធៀបរដ្ឋាភិបាលអាមេរិកនិងអូស្ត្រាលីដែលប្រពន្ធសុខាភិបាលគេរឹងមាំដល់ប៉ុណ្ណេះគេហ៊ានប្រកាសបិទគ្រាន់តែនៅសហរដ្ឋអាមេរិកឆ្លងករណីនឹង6ករណីគេហ៊ានបិទចោះកម្ពុជាដែលប្រពន្ធសុខាភិបាលខ្លួនឯងនៅខ្សោយមិនក៏មិនហ៊ានតើការធ្វើប្រភេទនេះសហរដ្ឋអាមេរិកគេឆ្លៀតឱកាសដើម្បីរៀបចំផ្ដាច់ទំនាក់ទំនងឬក៏គេគិតពីសុខទុក្ខរបស់ប្រជាពលរដ្ឋគេនិងបញ្ហារបស់ជាតិគេលោកមួយសារៈសូមជឿគណៈនៅតែមើលឃើញថាពិភពលោកគេមើលឆ្ងាយឆ្ងាយជាងយើងគិតឆ្ងាយជាងដែលយើងនិយាយថា virus corona នេះគឺជាជំងឺប្រភេទថ្មីមួយដែលអ្នកវិទ្យាសាស្ត្រនៅកំពុងសង្ស័យថាតើប្រភពជំងឺនេះវាចេញមកពីណាដែលអ្នកតាមដានហើយនិងអ្នកភ្នាក់ងារសម្ងាត់របស់សន្តិសុខអន្តរជាតិសន្តិសុខពិភពលោកគេរកឃើញថាវាគួរឲ្យសង្ស័យប្រសិនបើជំងឺនេះវាតាក់ទងទៅនឹងអ្វីដែលគេសង្ស័យថាវាអាចកើតឡើងមកអំពីមូលហេតុដែលគេគួរព្រួយបារម្ភមែនជាពិសេសគេនិយាយអំពីថាជាអាវុធជីវសាស្ត្របែបណាមួយមែននោះគឺវាជាមហន្តរាយធំណាស់អញ្ចឹងហើយបើថាគ្រាន់តែពេលដែលកើតហេតុភ្លាមគឺគេចាប់ផ្ដើមទប់ស្កាត់ទៅតាមលទ្ធភាពដែលគេអាចធ្វើបានអញ្ចឹងប្រសិនបើវាកើតឬក៏ទប់បាននៅក្នុងកម្រិតណាមួយវានឹងមិនអោយប៉ះពាល់ដល់ពិភពលោកទាំងមូលក៏ប៉ុន្តែប្រសិនបើយើងនៅតែធ្វើការសន្និដ្ឋានថា virus វាគ្រាន់តែជា virus ធម្មតាវាកើតទៅហើយមានបាត់ទៅវិញដូចជាជំងឺផ្ដាសាយដតីអីជាដើមហ្នឹងអានឹងយើងគាត់ថាការពារប្រសាជាងព្យាបាលនឹងគឺជាវិធានការដ៏ត្រឹមត្រូវមួយរបស់អ្នកដែលយកចិត្តទុកដាក់អំពីគេហៅការគ្រប់គ្រងមនុស្សជាតិក៏ប៉ុន្តែដោយឡែកលោកហ៊ុនសែននេះគាត់អត់បានយល់អំពីតម្លៃនៃវិនិស្សកម្មនឹងទេពីព្រោះគាត់អត់ដែលខ្វល់អំពីអាយុជីវិតអ្នកណាទេអ្នកណាក៏ងប់ងប់ទៅអញ្ចឹងណាអញ្ចឹងបានជាលោកហ៊ុនសែននឹងមិនបានយកចិត្តទុកដាក់ដល់ស៊ីជម្រៅថាប្រសិនបើគេចាំបាច់ត្រូវការធ្វើការទប់ស្កាត់ virus ដែលជា virus មួយដែលគួរសង្ស័យហ្នឹងវាអត់មែនដូចគ្នាជាមួយនឹងអា virus ស្អី H5N1 ដែលកំពុងតែកើតឡើងនៅក្នុងប្រទេសចិនបច្ចុប្បន្នហ្នឹងក៏កំពុងកើតឡើង virus មួយទៀតហ្នឹងដែរអាហ្នឹងជាវា virus ចាស់ទេក៏ប៉ុន្តែវានៅតែបន្តជះឥទ្ធិពលប៉ះពាល់ដល់ពលរដ្ឋរបស់គេដែរក៏ប៉ុន្តែ
អញ្ចឹងកាលពីសម័យដែលយើងនិយាយអំពីយើងហៅថាត្រាស់សាយបាក់សៃហ្នឹងអញ្ចឹងហ្នឹងវាជារឿងមួយដែលគេរកឃើញថាអាហ្នឹងគឺវាជាដាស់សាយបាក់សៃទោះបីជាវាកាត់ហើយឬក៏គេនៅមិនទាន់ព្យាបាលបានជាសះស្បើយដាច់យ៉ាងណាក៏វានៅក្នុងកម្រិតមួយវាជាប្រសាយបាក់សៃតែគេរកអត្តសញ្ញាណរបស់មេរោគនឹងឃើញក៏ប៉ុន្តែរឿងកូវីដ -19 មួយនេះគេនៅក្នុងការសង្ស័យរបស់ពិភពលោកដូច្នេះរឿងថាតើធ្វើការបដិសេធជើងខោខាឬក៏បិទជើងខោខាបណ្ដោះអាសន្នហ្នឹងវាជារឿងត្រៀមលក្ខណៈដើម្បីផ្ដាច់ខ្លួនពីចិនឬក៏យ៉ាងណាហ្នឹងបើសិនតែយើងមើលនៅក្នុងមុំនយោបាយវាអាចជាយុទ្ធសាស្ត្រមួយក្នុងការទប់ស្កាត់កុំឲ្យឥទ្ធិពលចិនហ្នឹងវាគ្របដណ្ដប់ឬក៏រីករាលដាលជាពិសេសគឺរបបកុម្មុយនីស្តហ្នឹងអាហ្នឹងវាជារឿងមួយប៉ុន្តែរឿងទី2វាក៏ធ្វើឲ្យប៉ះពាល់ពីប្រុសចិនវាមានលក្ខណៈប្រខើនជាមួយនឹងពិភពលោកហើយវាមានលក្ខណៈដូចថាវាចង់ធ្វើអ្វីទៅតាមមហិច្ឆតាសាព្រោះអតិពលគេយើងហៅថាពង្រីកឬក៏គេហៅថាវាទីនិយមទៅលើតំបន់គេដែលគេកំពុងតែបារម្ភដូច្នេះបើសិនជាគេតបចិនរឿងនេះគឺធ្វើឲ្យចិនហ្នឹងបាត់បង់ឱកាសក្នុងការពង្រីកខ្លួនអាហ្នឹងជារឿងរបស់មុំនយោបាយក៏ប៉ុន្តែអ្វីដែលយើងបារម្ភអំពីដែលលោកហ៊ុនសែនកំពុងតែចាប់ដៃជាមួយចិននេះគឺយើងអត់យល់ថាប្រសិនបើលោកហ៊ុនសែននិយាយអំពីសេដ្ឋកិច្ចជាតិអរគុណមិញស្រាប់ប៉ុន្តែលោកអាចសង្ខេបទៅនៅសល់ពីទីទួលោកមិញស្រាប់លោកអាចសង្ខេបបានទេថាតើការចាត់ការរបស់ពិភពលោករបស់ប្រទេសមួយមួយនេះគេគិតប្រជាជនគេមុនឬក៏គេគិតពីបញ្ហាពិភពលោកមុនសូមជឿតើប៉ះយើងមកឃើញអ្នកនាងគេបារម្ភអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋគេណាសំបីតែគេរកឃើញនៅក្នុងប្រទេសកាណាដាក្រុមតែម្នាក់ក្នុងមួយករណីដំបូងហ្នឹងគឺគេក្នុងតំបន់ដែលគេរកឃើញថាតំបន់ Macam ហ្នឹងគឺគេអត់ឲ្យប្រជាពលរដ្ឋគេនឹងធ្វើចរាចរឆ្លងកាត់ឬក៏គេទប់ស្កាត់ខ្លាំងមែនទេរឿងតំបន់កន្លែងហ្នឹងមួយគឺគេទប់ស្កាត់ខ្លាំងមែនទេពីព្រោះគេខ្លាចវារីករាលដាលហួសពីដែនដែលគេអាចគ្រប់គ្រងបានពីរកកាណាដាគឺជាប្រទេសបើយើងនិយាយអំពីពិភពលោកគឺជាប្រទេសដែលមានមេត្តាធានអគុណភាពជីវិតជាពិសេសគឺផ្នែកសុខាភិបាលនឹងខ្លាំងក៏ប៉ុន្តែគេនៅតែរកឃើញករណីមួយព្រៀងគេប្រកាសអាសន្នអញ្ចឹងហើយប្រទេសកម្ពុជាយើងមើលមួយទៀតទី1យើងថាយើងរកឃើញមួយករណីវាជាករណីដែលជនជាតិចិនមកនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែតើយើងជឿជាក់បានទេថានៅកម្ពុជាពិតជាមានតែផ្សព្វផ្សាយរបស់ប្រទេសកម្ពុជាតកតងតនឹងអ្វីតែជាផលប្រយោជន៍របស់រដ្ឋាភិបាលហ្នឹងព័ត៌មានមួយចំនួនគេធ្វើរួចអស់ហើយក៏ប៉ុន្តែគេអត់បញ្ចេញជួនកាលមន្ទីរពេទ្យខ្លួនឯងឬក៏មណ្ឌលសុខភាពទាំងឡាយដែលកំពុងតែធ្វើកិច្ចការទាំងអស់ហ្នឹងអាចមានរោគសញ្ញាឬក៏អ្នកជំងឺដែលមានតំណែងតំណងបហៈបហើគ្នាហ្នឹងក៏ប៉ុន្តែគ្មានលទ្ធភាពឬក៏គ្មានសមត្ថភាពនឹងបង្ហាញថាតើអ្នកស្លាប់ឬក៏អ្នករងគ្រោះឧទាហរណ៍ថាបើមានស្លាប់ដោយមានជំងឺគ្រុនជំងឺអីខាងមន្ទីរពេទ្យហ្នឹងមានសមត្ថភាពរកឲ្យឃើញថាវាជាការស្លាប់ឬក៏គ្រោះថ្នាក់ដោយមេរោគនឹងដែរឬអត់អាហ្នឹងគឺជារឿងទី2អញ្ចឹងយើងមើលទៅថារាល់ថ្ងៃនេះទោះបីជារដ្ឋាភិបាលនៅតែរក្សាទិន្នន័យថារកឃើញមួយករណីស្លាប់មែនក៏ប៉ុន្តែយើងអត់ជឿរដ្ឋាភិបាលនេះទេពីព្រោះរដ្ឋាភិបាលនេះធ្វើអ្វីគ្រប់យ៉ាងគឺជារឿងបកកុហកប្រជាពលរដ្ឋទាំងអស់អញ្ចឹងយើងព្រួយបារម្ភបើសិនជាមានករណីណាផ្សេងៗទៀតកើតហើយស្លាប់ហើយនៅបន្តស្លាប់បន្តទៀតបើសិនជាថ្ងៃមួយស្លាប់តែ
កើតមកដល់ភូមិឃុំរបស់យើងតើយើងធ្វើយ៉ាងម៉េចអញ្ចឹងនិយាយឲ្យខ្លីទៅថាកុំឲ្យទុកចិត្តរបបហ៊ុនសែនតទៅទៀតហើយកុំឲ្យទុកចិត្តរបបដឹកនាំដោយលោកហ៊ុនសែនតទៅទៀតពីព្រោះគ្មានសមត្ថភាពនិងសំបីតែវិនិច្ឆ័យរោគអាមេរោគតាមតំបន់តាមខេត្តផ្សេងផ្សេងហ្នឹងយើងអត់ដឹងថាអ្នកណាខ្លះពីព្រោះលើថា170អ្នកផ្លាយហ្នឹងដែលចុះពីយន្តហោះមកយើងអត់ទាន់ដឹងថានៅតាណាផងពីព្រោះប្រទេសយើងបើសិនជាយើងនិយាយអំពីប្រព័ន្ធគ្រប់គ្រងគេហៅថាអន្តរប្រវេសណាពេលដែលចុះពីយន្តហោះមកគេត្រូវបំពេញឯកសារថាអ្នកណាចេញពីពលានទៅអូតាងណាទៅផ្ទះណាអាស័យដ្ឋានណាគឺគេដឹងទិន្នន័យហ្នឹងទាំងអស់ប៉ុន្តែរឿងយើងគឺគេចុះពីយន្តហោះទៅឥឡូវនេះ170ប៉ែអ្នកមិនដឹងថាអ្នកណាខ្សោយប៉ុណ្ណាវាខ្សោយណាអញ្ចឹងបានថារដ្ឋាភិបាលយើងកុំតែប្របាក់ជឿទៀតអស់លទ្ធភាពហើយយើងមិនបាច់ទៅអរគុណលោកមួយសរាត់បាទស្មារតីទេបើជនជាតិចិនហើយយូនចូលមកស្រុកខ្មែររស់អាស្រ័យឋានឃើញនេះប៉ុន្តែបើអ្នកប្រជាធិបតេយ្យទោះជាពូននៅភ្នំកវ៉ាញ់ក៏ហ៊ុនសែនរស់ឃើញដែរនេះបើរឿងសម្រាប់ខ្មែរខ្លួនឯងទោះជាតបជាតពូនដល់ភ្នំកវ៉ាញ់ក៏ហ៊ុនសែនហៅឲ្យមកវិញដែរហើយហ៊ុនសែនថាមិនអាចពូនបានទេភ្នំកវ៉ាញ់ព្រោះទ្រីភាពកាប់ព្រៃអស់ហើយអានឹងរឿងហ៊ុនសែនញាតិញោមប្រិយមិត្តទូទនិកជនយើងមានសំណួរចុងក្រោយមួយទៀតជូនលោកមួយសរាត់ប៉ុន្តែទៀងសាវដាសាច់រឿងបន្តិចក្រោយពីជំងឺកូវីដ -19 នេះផ្ទុះភ្លាមដូណាល់ត្រាំស្នើសុំស៊ីនជីពីងសុំបញ្ជូនអ្នកជំនាញទៅប៉ុន្តែបដិសេធហើយថ្ងៃនេះហើយនឹងម្សិលមិញប្រធានាធិបតីចិនពេលដែលជំងឺកូវីដ -19 ឡើងជាង10,000នាក់ពេលជំងឺកូវីដ -19 ឆ្លងឡើងជាង10,000នាក់លោកប្រធានាធិបតីចេញសេចក្តីប្រកាសប្រធានាធិបតីចិនចេញសេចក្តីប្រកាសសុំជំនួយពីសហគមន៍អឺរ៉ុបតែអត់ហ៊ានសុំអាមេរិកទេពីព្រោះយើងមើលឃើញខាងដើមអ្នកវិទ្យាសាស្ត្រអាមេរិកវិភាគឃើញមុនគេថាជំងឺកូវីដ -19 នេះគឺជាជំងឺអាវុធជីវសាស្ត្រមានតែអ្នកវិទ្យាសាស្ត្រអាមេរិកទេវិភាគមុនគេហើយអ្នកបន្តទៅនិយាយគឺមហាសេដ្ឋី Bloomberg និយាយនៅក្នុងបណ្ដាញ Twitter ឥឡូវក្រុមហ៊ុន Twitter បិទលោក Bloomberg ចោលអញ្ចឹងមានន័យថារឿងនេះ sensitive ខ្លាំងមែនទែនជាដំណើរការនៃការធ្វើការប្រឡាយលោកធ្ងន់ណាស់ញាតិញោមអញ្ចឹងហ៊ុនសែនសហការជាមួយចិនមានន័យថាសហការប្រឡាយលោកដូចជាការលើកឡើងពីខាងដើមបាញ់មិញនេះទិលហីក៏ប៉ុណ្ណេះញាតិញោមព្រីមីទូទនិកជនមានសំណួរចុងក្រោយមួយជូនទៅលោកមញ្ញសរដ្ឋថាតើប្រជាពលរដ្ឋខ្មែរត្រូវមានទំនុកចិត្តកម្រិតណាទីតមកលើរដ្ឋាភិបាលដែលទាញប្រទេសនិងប្រជាពលរដ្ឋធ្វើឧបករណ៍បន្លឺអុយផលប្រយោជន៍ចិននិងឆ្លៀតឱកាសសម្រាប់ពូជសាសន៍ខ្លួនឯងយើងត្រូវរកវិធីនឹងជ្រុងណាដើរចេញពីរបបមួយនេះដើម្បីឲ្យជាតិយើងរស់ពូជយើងសុខសាន្តសូមជឿនលោកមញ្ញសរ័តសំណួរចុងក្រោយវិធីងាយតែនិគុណបើយើងមើលទាំងអស់គ្នាឃើញហើយថាសមត្ថភាពនៃការដឹកនាំរបស់លោកហ៊ុនសែនទាំងយើងនិយាយថារយៈពេល40ឆ្នាំកន្លងមកនេះគឺវាអត់បានស្អីទេយើងមិនមែនបដិសេធថាមិនមានការរីកចម្រើនតទៅសោះនឹងក៏មិនមែនដែរក៏ប៉ុន្តែបើប្រៀបធៀបរយៈពេលដែលគេកសាងប្រទេសជាតិហ្នឹងណារយៈពេល40ឆ្នាំនេះវាយូរណាស់ហើយម្យ៉ាងទៀតធនធានហើយនឹងសម្បត្តិធម្មជាតិរបស់ខ្មែរយើងហ្នឹងណារលីហិនហើយអស់ពីប្រទេសហើយក៏ប៉ុន្តែប្រទេសមួយផងដល់ពេលនេះស្មាតទៅយើងនិយាយឲ្យទៀតបន្តិចទៅសំបីតែបង្គន់សាធារណៈនៅតាមដងផ្លូវឬប្រតិភូជនហ្នឹងនិយាយតែប្រើអត់កើតឬក៏អត់មានផងអញ្ចឹងណា
បើយើងមិនបាច់ទៅប្រៀបធៀបថាដល់វិឡាស្កឹមស្កៃដល់ប្រព័ន្ធគ្រប់គ្រងរដ្ឋបាលតម្លាភាពប្រព័ន្ធគេហៅអភិបាលកិច្ចល្អអីណាហ្នឹងមិនបាច់ទៅនិយាយអំពីរឿងហ្នឹងទេយើងនិយាយអំពីរឿងហេដ្ឋារចនាសម្ព័ន្ធដល់រឿងមកដល់ថ្ងៃនេះផ្លូវជាតិធំធំដែលជាចរន្តដង្ហើមសេដ្ឋកិច្ចជាតិខ្មែរដែលយើងហៅថាផ្លូវធំវាគួរតែផ្លូវផ្លោះឬក៏មានច្រើនលែនច្រើនខ្សែអីចឹងណាដែលប្រទេសគេសំបីតែជាប់ប្រព័ន្ធគ្នាពីអរញ្ញមកបានកកហ្នឹងវាមានផ្លូវឆ្វេងផ្លូវស្ដាំផ្លូវលើផ្លូវក្រោមផ្លូវរត់ភ្លើងអីហូរហាយចឹងទៅក៏ប៉ុន្តែយើងវាទៅអត់រួចទេអានេះគឺមកពីសមត្ថភាពនៃការដឹកនាំប្រទេសរបស់មនុស្សដែលគ្មានសមត្ថភាពដូច្នេះហើយបានយើងចង់ឲ្យប្រជាពលរដ្ឋខ្មែរចាប់ផ្ដើមងើបមើលលោកហ៊ុនសែនមិនអាចបែងចែកអ្វីដែលជាផលប្រយោជន៍ជាតិអ្វីដែលជាផលប្រយោជន៍រួមអ្វីដែលជាផលប្រយោជន៍របស់មនុស្សជាតិទូទាំងពិភពលោកផងដោយយើងមើលគាត់យកករណីដែលមិនចង់បិទជើងយន្តហោះដោយខ្លាចប៉ះពាល់សេដ្ឋកិច្ចឬក៏បិទទ្វារយើងមិនមែនបិទទ្វារយន្តហោះទូទាំងពិភពលោកដើម្បីយើងបិទជើងយន្តហោះដែលហោះពីប្រទេសចិនហើយជើងយន្តហោះដែលហោះប្រទេសចិនហ្នឹងថ្លៃសម្បត្តិក្នុងមួយយន្តហោះហ្នឹងចំណេញដល់រដ្ឋប្រមាណវាអត់មានចំណេញណាស់ដល់ទៅរាប់ពាន់រៀលក៏រាប់ម៉ឺនដុល្លារទេវាដល់ប៉ុណ្ណឹងផងចុះបើយើងនិយាយអំពីអឺរ៉ុបលានដុល្លារហើយនៅជីវិតពលករកម្មករយើងរងចាក់អឺរ៉ុបលានអ្នកហ្នឹងដែលត្រូវទទួលផលប្រយោជន៍ពី EBA ពី GSP ហើយហេតុអីបានជាយើងមិនទៅរកបញ្ហាយើងមិនទៅដោះស្រាយហើយបញ្ហាដែលបង្កើតឲ្យស្ទះការប្រព័ន្ធអនុគ្រោះពន្ធ GSP អីជាដើមហ្នឹងវាមិនមែនជាបញ្ហាដែលស្មុគស្មាញផងបញ្ហាហ្នឹងគឺគ្រាន់តែលោកហ៊ុនសែនខ្លាចចាញ់ឆ្នោតតែប៉ុណ្្នឹងទេអញ្ចឹងបើសិនជាលោកហ៊ុនសែនខ្លាហានគ្រប់គ្រាន់ក្នុងការតស៊ូតទល់គ្នាដោយយុត្តិធម៌ដើម្បីការពារ EBA ឲ្យផលប្រយោជន៍ជាតិមែនអញ្ចឹងហ៊ុនសែនគ្រាន់តែដោះស្រាយវិបត្តិនយោបាយដែលកំពុងតែខ្លួនឯងបង្កើតរួចហើយមិនហ៊ានកន្លែងហ្នឹងណាបើសិនលោកហ៊ុនសែនហ៊ានធ្វើតែប៉ុណ្្នឹងកម្ពុជាហ្នឹងប្រហែលជាមិនជួបនៅវិបត្តិដល់បច្ចុប្បន្នហ្នឹងទេអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរឥឡូវយើងនិយាយត្រឡប់មករឿងហ៊ុនសែនវិញសំខាន់បំផុតគឺសមត្ថភាពដឹកនាំរបស់លោកហ៊ុនសែនតាក់ទងទៅនឹងការអភិវឌ្ឍប្រទេសយើងជឿថាលោកហ៊ុនសែនមានវិធីក្នុងការសម្លាប់ខ្មែរខ្លាំងក្នុងការបំផ្លាញខ្មែរក៏ប៉ុន្តែលោកហ៊ុនសែនអត់ខ្លាំងក្នុងការអភិវឌ្ឍប្រទេសនិងជួយប្រជាពលរដ្ឋខ្លួនឯងទេអញ្ចឹងយើងត្រូវយល់កន្លែងនេះហើយត្រៀមលក្ខណៈប្រសិនឲ្យយើងមានឱកាសផ្លាស់ប្ដូររបបនេះបានតាមរយៈការបោះឆ្នោតសូមយើងទាំងអស់គ្នាឈប់បោះឆ្នោតឲ្យរបបប្រជាការនឹងតទៅទៀតទៅកាន់ខ្លាំងនឹងលោកអរគុណលោកបាញ់សរ៉ាត់ចំពោះការផ្ដល់វិភាគទានដល់ការវិភាគជុំវិញបញ្ហាសង្គមកម្ពុជាជាពិសេសជុំវិញជំងឺកូវីដ-19និងចំណាត់ការរបស់ពិភពលោកនាពេលរាត្រីនេះហើយយើងឃើញថាបូរ៉ាមូរីដែលក្លឹបជាវិក្កមិនកិត្តិយសទូទៅព្រះទឹកបានលើកឡើងអំពីចំណាត់ការរបស់រដ្ឋាភិបាលជប៉ុនគឺធ្វើយ៉ាងណាជំលះប្រជាពលរដ្ឋជប៉ុនឲ្យរួចផុតពីបញ្ហានិងរក្សាអាយុជីវិតរបស់ប្រជាពលរដ្ឋគេជាមុនជារឿងសំខាន់បំផុតគេចាប់វិធានការគ្រប់យ៉ាងនេះឱកាសប្រទេសណាដែលធ្លាប់ធ្វើដែលធ្លាប់ថត់ក្រមអាណានិគមរបស់ចិនបិទឱកាសនៅពីនេះបណ្ដោយព្រោះគម្រាមកំហែងនឹងធំណាស់ដល់ពេលហើយបើសិនជាហ៊ុនសែនច្បាស់ការហ៊ុនសែនមានប្រទេសនិងប្រជាជនជាទីពឹងមិនអាចហ៊ុនសែនដើរបន្តផែនការអយចិនធ្វើអាណានិគមតទៀតវាជាពេលវេលាមួយសំរុំញាតិញោមព្រីមីតទូទនជនដោយថ្មបានចម្រើនពោឲ្យថាការផ្សាយថ្ងៃនេះគឺផ្សាយពីបងវិចតាមឡានមិនអាចចេញជាបន្ទប់ទូទាត់ដោយញាតិញោមធ្លាប់ឃើញពីមុនមកទេយ៉ាងហោចណាស់ក៏យើងអាចធ្វើការពិភាក្សាគ្នាបានថ្មនឹងវិលត្រឡប់ទៅវិញនឹងធ្វើការរៀបចំប្រព័ន្ធផ្សាយប្រកដីរបស់ទូទាត់ព្រះទឹកវិញនៅថ្ងៃទី4ចន្ទានពូថ្ងៃទី3តាមមជ្ឈបាយតាមឡាន8:00ជាងទៀត
ទៅដល់យុគជ្រៅមិនអាចធ្វើការបានដូច្នេះជួនដំណឹងទុកមុននេះហើយបើសិនជាខកខានមិនឃើញបញ្ចប់ទូរទស្សន៍ចេញដើម្បីឲ្យញាតិញោមមានពន្លឺចំណេះដឹងបន្ថែមសូមរងចាំថ្ងៃទី4នឹងធ្វើការប្រកដីសាមញ្ញធម្មតាវិញចំនួនពុះសម្រាប់ការផ្សាយបន្ថែមមុខនេះពីនេះដល់ពេលវេលាបញ្ចប់សូមជូនពរលោកមួយសរັດជាវគ្គមេនកិត្តិយសនៅពីនេះសូមជូនរ៉ានពូលីសបាទបាញ់ទុំលេរីកព្រីមិតទូទុនិជនប្រកាសណាប់គុណម្ចាស់កម្មវិធីផ្សាយរបស់ទូទស្សន៍ព្រះទឹកកម្ពុជាបានឈានដល់ពេលវេលាបញ្ចប់ទៅហើយមុនបញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរពកិនប្រកាសណាប់គុណម្ចាស់នឹងជន់រួមជាតិខ្មែរសូមឲ្យជួបប្រសពនឹងសេចក្តីសុខគុំឲ្យប៉ះនឹងជំងឺកូវីដ-19ហើយសូមឲ្យញាតិញោមវិតារក្សាសុខភាពដើម្បីការពារពរណភាពទឹកដីរបស់យើងបន្តដោយអំណាចនៃការបណ្ដុះបញ្ញានិងអំណាចនៃការធ្វើអំពើល្អរបស់ខ្ញុំគណៈអាត្មាភាពនិងសហការីទូទស្សន៍ព្រះទឹកសូមឲ្យអំណាចនៃសេចក្តីល្អនេះបានជួយឲ្យជីវរដ្ឋខ្មែរបានរួចផុតពីបញ្ហានិងបានសុខចម្រើនគ្រប់ពេលវេលាមុននឹងបញ្ចប់ការផ្សាយនេះសូមញាតិញោមព្រីមិតទូទស្សនិកជនទាំងអស់មេត្តាចែករំលែកផេកទូទស្សន៍ព្រះទឹកកម្ពុជា www.facebook.com/cambodiasantv លោកស្រីគឹមត្រូលទូទស្សន៍ព្រះទឹកដើម្បីទទួលបានពាក្យពើដែលមានពុទ្ធទានហេតុការបណ្ដុះបញ្ញាការពីពរណភាពទឹកដីទូទស្សន៍ព្រះទឹកនៅជាតិលោកអ្នកនិងសម្រាប់លោកអ្នកគ្រប់ពេលវេលាសម្រាប់ការផ្សាយនេះពេលនេះខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតបិទបញ្ចប់សូមនមស្ការលានិងចម្រើនពរលារាត្រីសួស្តី